អបអរសាទរពិធីបើកជាផ្លូវការកម្មវិធីកីឡាវាសីមិត្តភាពកម្ពុជាចិនកីឡានាំមកនូវសន្តិភាពនិងមិត្តភាពកម្មវិធីប្រកួតវាសី People to People Exchange Amateur Badminton Championship 2024 បានមកដល់ហើយជាព្រឹត្តិការណ៍ថ្មីជាឱកាសថ្មីសម្រាប់អ្នកស្រឡាញ់កីឡាវាសីប្រកួតវាសីបានទាំងរង្វាន់ផងបានទាំងមិត្តភាពផងមានតែមួយគត់វិសាលពតមានថ្នោត App និរន្តរភាពនិងភាពជឿនលឿនដ៏សម្បូរបែបដែលមានចលនាមិនឈប់ឈរក្រោមម្លប់នៃសុខសន្តិភាពគឺជាមូលហេតុតែមួយគត់ដែលបង្កលក្ខណៈងាយស្រួលសម្រាប់កិច្ចការកសាងមិត្តភាពនិងភាពត្រភាពរវាងប្រទេសកម្ពុជានិងមហាមិត្តត្បូងពេជ្រចិនអស់ជាយូរលង់ណាស់មកហើយថ្ងៃនេះសារព័ត៌មានថ្នោត App មានកិត្តិយសសូមប្រកាសជូនដំណឹងដ៏រីករាយសម្រាប់មហាជនជាអ្នកចូលរួមចុះឈ្មោះប្រកួតវិស័យដើម្បីរឹតចំណងមិត្តភាពកម្ពុជាចិនមិនមែនអាជីពទាំងអស់និងបងប្អូនអ្នកសារព័ត៌មានទាំងអស់ឲ្យបានជ្រាបថាពិធីបើកជាផ្លូវការកម្មវិធីនេះនឹងប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2024នេះក្រោមអធិបតីភាពអេចដមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជានិងអ្នកតំណាងស្ថានទូតចិនប្រចាំកម្ពុជាក្រោមប្រធានបទ People to People Exchange Amateur Badminton Championship 2024ដែលនឹងមានវត្តមានឯកឧត្តមប្រាក់ផានារ៉ារដ្ឋលេខាធិការក្រសួងទេសចរឯកឧត្តមពុនសុខអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡារបស់ក្រសួងអប់រំយុវជននិងកីឡាព្រមទាំងឯកឧត្តមលោកជំទាវតំណាងស្ថាប័នផ្សេងទៀតដែរព្រឹត្តិការណ៍ប្រកួតកីឡាវាសីមិត្តភាពកម្ពុជាចិនមិនមែនសម្រាប់កីឡាករអាជីពនៅចុងខែមិថុនាដែលនឹងដំណើរការនាពេលដ៏ខ្លីខាងមុខនេះគឺទទួលបានការស្វាគមន៍និងសហការដោយសហព័ន្ធកីឡាវាសីកម្ពុជានិងគាំទ្រយ៉ាងពេញទំហឹងដោយក្រសួងសំខាន់ចំនួន3គឺក្រសួងអប់រំយុវជននិងកីឡាក្រសួងព័ត៌មាននិងក្រសួងទេសចរព្រមទាំងម្ចាស់ឧបត្ថម្ភកម្មវិធីធំជាច្រើនទៀតដែលបានរួមចំណែកធ្វើឲ្យកម្មវិធីនេះនឹងប្រព្រឹត្តទៅប្រកបដោយភាពរលូននិងផ្លែផ្កាផងដែរដោយក្នុងនោះរួមមានក្រុមហ៊ុនដឹកជញ្ជូន Egat ក្រុមហ៊ុន JMC Changling Motor Cambodia ក្រុមហ៊ុន Chongtong ZTO Media Honor Victor ក្រុមហ៊ុន One Road Group K2F No Pay Fresh and Fast Delivery សមាគមសហភាពពាណិជ្ជកម្មយុវជនកម្ពុជាចិនទឹករ៉ែធម្មជាតិអូគូលែនមន្ទីរពហុព្យាបាលស៊ិនហុងអិនជាដើមជាពិសេសកម្មវិធីនេះក៏មានដៃគូផ្នែកប្រព័ន្ធផ្សព្វផ្សាយជាច្រើនរួមមាន 58cam EAC New That New Troyong ភ្នំពេញ Post Englishក្នុងពេញប៉ុស្តិ៍ខ្មែរ SD Digital Media និងខ្មែរ Note ជាដើមទន្ទឹមនឹងនេះដែរដើម្បីជាការលើកទឹកចិត្តដល់ដៃគូផ្សព្វផ្សាយរបស់សារព័ត៌មានថ្នោត App ដែលបានមកចូលរួមកម្មវិធីប្រកួតកីឡាវាសីមិត្តភាពកម្ពុជាចិនអ្នកគ្រប់គ្រងទូតនៃក្រុមហ៊ុនបានរៀបចំរង្វាន់ប្រកួតប្រជែងចំពោះអ្នកមានស្នាដៃផ្នែកថតរូបសម្លឹកស្អាតជាងគេនិងអ្នកថតរូបវីដេអូដែលស្អាតជាងគេរបស់ដៃគូផ្សព្វផ្សាយទាំងអស់ពីកម្មវិធីនេះនឹងទទួលបានរង្វាន់ពិសេសដែលយើងខ្ញុំនឹងប្រកាសជូននៅថ្ងៃទី10ខែកក្កដាឆ្នាំ2024ដោយលោកអ្នកដែលជាដៃគូប្រព័ន្ធផ្សព្វផ្សាយគ្រាន់តែផ្ញើស្នាដៃទាំងនោះមកកាន់ Telegram ឬ Scan QR Code ក្រោយពេលផ្ដិតយករូបភាពសញ្ញាឬរូបភាពវីដេអូក្រោយកម្មវិធីប្រកាសជាការស្រេចឬលោកអ្នកអាចទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទលេខ023 922 788កីឡានាំមកនៅសុខភាពមិត្តភាពហើយកីឡាគឺជាអង្គទូតនៃសន្តិភាព